ដំណាំចម្រុះរបស់កសិករនៅក្រុងកំពង់ឆ្នាំងបានធ្វើឲ្យសេដ្ឋកិច្ចជីវភាពគ្រួសារបានប្រសើរឡើងនៅក្នុងទំហំដីប្រមាណជាង2ហិកតាកសិករមកពីសង្កាត់ផ្អែក្រុងកំពង់ឆ្នាំងបានដាំដំណាំរួមផ្សំជាច្រើនប្រភេទស្ថិតនៅភូមិព្រែកត្រពាំងសង្កាត់កំពង់ឆ្នាំងដើម្បីលើកកម្ពស់ជីវភាពនៅក្នុងគ្រួសារគាត់បានរស់នៅទីនេះជាប្រចាំដើម្បីមើលថែដំណាំកសិផលរបស់គាត់តាំងពីរូបគាត់បានដាំដំណាំរួមផ្សំធ្វើឲ្យជីវភាពរបស់ក្រុមគ្រួសារមានការប្រែប្រួលជាងមុនដោយដីចម្ការរបស់គាត់ដែលមានទំហំជាង2ហិកតាបានដាំដំណាំជាច្រើនប្រភេទសម្រាប់លក់នៅទីផ្សារគាត់បានបញ្ជាក់ទៀតថាការដាំដំណាំចម្រុះជាច្រើនប្រភេទនេះក្រុមគ្រួសាររបស់គាត់ត្រូវចាប់ផ្ដើមធ្វើតាំងពីខែវិច្ឆិកាមកម្ល៉េះដំណាំដែលគ្រួសារគាត់បានដាំនៅទីនេះមានម្ទេសប្លោកសណ្តែកបាយត្រប់ប៉េងប៉ោះនិងឪឡឹកការដាំដំណាំទាំងនេះគឺមានការពិបាកខ្លះដែរពិសេសពេលចាប់ផ្ដើមដាំដំបូងពិបាកក្នុងការមើលថែប៉ុន្តែក្រោយពេលដែលដំណាំចាប់លូតលាស់ហើយនោះគឺមិនពិបាកទៀតនោះទេខ្ញុំសប្តាហ៍នេះខ្ញុំចុះមកដាំបកប្រកាន់ផលខាងផ្នែកកសិកម្មហ្នឹងមានវាមានទូទៅមានតាំងពីសណ្តែកហើយនឹងម្ទេសទ្រាប់ជារបររួមផ្សំហើយក៏ឪឡឹកចាហើយខ្ញុំចុះប្រកបអាជីវកម្មហ្នឹងនៅខែ11អេរឿងការដាំនេះក៏វាលំបាកខ្លះដែរក្មួយមិនមែនតែស្រួលទាំងអស់ទេគាត់ថាយើងខូចខាតទៅយើងក៏ជួសជុលអញ្ចឹងណាអានេះស៊ីសងលើធាតុអាកាសជួនកាលរដូវយើងចុះដាំហ្នឹងវាមានមេឃភ្លៀងក៏វាមានការលំបាកខ្លះដែរចាវាមានការខូចខាតអីចឹងខ្លះចឹងទៅប៉ុន្តែអារឿងការខូចខាតហ្នឹងវាមិនបញ្ហាវាទូទៅហើយវាដូចថាវាអាហ្នឹងវាអាស្រ័យលើមេឃមែនអាកាសធាតុណាក្មួយដំណាំទាំងនេះមានតម្លៃមិនថេរនោះទេគឺឡើងចុះទៅតាមតម្រូវការនិងពេលដែលខ្វះប្រសិនបើប្រមូលផលពីដើមដៃនោះតម្លៃមានបានគ្រាន់បើដែរតែប្រសិនបើផលទាំងនេះបានព្រមគ្នាច្រើននោះតម្លៃធ្លាក់បន្តិចតែទោះជាយ៉ាងណាកសិផលដែលបានដាំពុំសូវពិបាកលក់នោះទេគឺគេយកអស់តែម្ដងអត់អីទេការលក់ដូរវាស្រួលតាវាមានភ្ញៀវមកយកមានម៉ួយមកយកធម្មតាឲ្យតែយើងថាលក់អីគេចាវាអត់លំបាកអីទេអារឿងលក់ដូរគ្រាន់ថាវាថោកវាថ្លៃតាមពេលវេលាចាថ្ងៃណាវាត្រូវឡើងថ្លៃក៏ឡើងទៅថ្ងៃណាវាថោកទៅតាមចឹងដែរហ្នឹងតែតម្លៃទីផ្សារបច្ចុប្បន្ននេះវាចុះមកនៅវា2000ហើយចា2000ហើយតម្លៃវាឆ្នាំមុនវាបានថ្លៃដែរមួយឆ្នាំមុនបានថ្លៃជាងឆ្នាំនេះបន្តិចកសិកររូបនេះបានបញ្ជាក់ទៀតថាដំណាំរួមផ្សំដែលគាត់ដាំនេះដំណាំឪឡឹកបានប្រមូលផលមុនគេក្រៅពីនេះគឺត្រប់ប៉េងប៉ោះនិងម្ទេសប្លោកចំណែកដំណាំសណ្តែកបាយបានដាក់ផ្លែហើយនិងចិត្តប្រមូលផលផងដែរដំណាំទាំងនេះមិនពិបាកលក់នោះទេគ្រាន់តែតម្លៃនៅពេលនេះបានទាបបន្តិចប្រសិនបើតម្លៃខ្ពស់នោះគ្រួសារគាត់នឹងចំណេញច្រើន។